សូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំនឹងលើកយកភាពរស់មួយប្រភេទដែលរស់នៅក្នុងសមុទ្រមកបង្ហាញជូនបងប្អូនទាំងអស់គ្នាសត្វនោះមានឈ្មោះថាអេប៉ុងពេលនិយាយដល់អេប៉ុងបងប្អូនច្បាស់ជានឹកដល់វត្ថុនេះហើយមែនអត់នាងខ្ញុំជឿជាក់ថាមនុស្ស 95% ច្បាស់ជានឹកដល់អេប៉ុងដែលយើងកំពុងប្រើប្រាស់ប្រចាំថ្ងៃជាមិនខានប៉ុន្តែនៅក្នុងវីដេអូនេះអេប៉ុងមិនមែនសំដៅលើសម្ភារៈប្រើប្រាស់ក្នុងផ្ទះបាយនោះទេជាបន្តទៅនេះនាងខ្ញុំនឹងបរិយាយអំពីអេប៉ុងដែលគេស្គាល់ថាជាសត្វជំនាន់ដើមជាងខ្ញែសមុទ្រទៅទៀតខ្ញុំជឿជាក់ថាប្រសិនបើបងប្អូនតាមដានទស្សនាវីដេអូរបស់នាងខ្ញុំនៅភាគមុននឹងបានដឹងស្រាប់ទៅហើយថាតើខ្ញែសមុទ្រមានលក្ខណៈបែបណាអេប៉ុងជាសត្វនៅក្នុងសាខា Porifera ជាសត្វមានលក្ខណៈសាមញ្ញនិងបុរាណបំផុតដែលមិនមានសរីរាង្គប្រព័ន្ធប្រសាទនិងសាច់ដុំនោះទេជាសត្វរកចំណីនិងស្រូបយកអុកស៊ីហ្សែនដែលការច្រោះទឹកតាមរន្ធនៅលើរាងកាយដែលត្រូវបានគេស្គាល់ថាជាអ្នកចម្រោះធម្មជាតិនៃមហាសមុទ្រអេប៉ុងមានរូបរាងខុសៗគ្នារីឯទំហំនិងពណ៌របស់ពួកគេក៏សម្បូរបែបដែរអេប៉ុងខ្លះជាប្រភេទមៀងសាសីដើរតួយ៉ាងសំខាន់ក្នុងប្រព័ន្ធអេកូឡូស៊ីនឹងត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយនាសម័យដើមសម្រាប់ការលាងសម្អាតនិងសម្ភារៈដុសសម្អាតខ្លួននៅក្នុងវីដេអូនេះនាងខ្ញុំលើកយក3ចំណុចសំខាន់ៗរបស់អេប៉ុងសម្រាប់ការបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាចំណុចទី1គឺនិយាយអំពីលក្ខណៈសំខាន់របស់អេប៉ុងជាសត្វមានទម្រង់សាមញ្ញអេប៉ុងជាសត្វពហុកោសិកានៅក្នុងសាខា Poriferaសត្វឥតឆ្អឹងកងគ្មានស៊ីមេទ្រីនិងសរីរាង្គទេពលគឺជាសត្វគ្មានខួរក្បាលបេះដូងនិងប្រព័ន្ធរំលាយអាហាររាងខ្លួនរបស់វាត្រូវបានបង្កើតឡើងដោយគ្រោងសរសៃដូចម្ជុលហើយមានជាលិកាចង្កំមានផ្លាសែលជាលក្ខណៈសម្គាល់ឯសាច់ដុំនិងប្រព័ន្ធប្រសាទគឺពឹងផ្អែកលើលំហូរទឹកសម្រាប់ដំណើរការមុខងារទាំងនោះជាសត្វស៊ីអាហារដោយច្រោះទឹកចូលក្នុងខ្លួនតាមរយៈរន្ធតូចៗហៅថាអូស្ទាហូរតាមប្រហោងកណ្ដាលហើយចាក់ចេញតាមរន្ធអូស្គូឡឹមដោយនាំមកនូវអាហារនិងអុកស៊ីហ្សែនជាសត្វជីវិតអចល័តសត្វពេញវ័យមិនបំលាស់ទីនោះទេពួកគេភ្ជាប់ទៅនឹងផ្ទៃបាតសមុទ្របើទោះបីជាកូនញាស់អាចហែលបានដោយសេរីក៏ដោយចំណុចទី2ភាពសម្បូរបែបរបស់ប្រភេទនិងទីជម្រកអេប៉ុងមានច្រើនជាង 8000 ប្រភេទដែលអាចមាននៅក្នុងគ្រប់មហាសមុទ្រនិងតំបន់ទឹកសាបនានាពួកវាមានទម្រង់ច្រើនបែបច្រើនយ៉ាងរួមមានទម្រង់បែកខ្នែងទម្រង់ជាបំពង់និងទម្រង់ដកភ្ជាប់រាយប៉ាយលើផ្ទៃទម្រនិងមានពណ៌ផ្សេងៗដែលអាចសម្របខ្លួនទៅនឹងមជ្ឈដ្ឋានរបស់ពួកវាលើសពីនេះអេប៉ុងមានតួនាទីនៅក្នុងអេកូឡូស៊ីពួកវាចម្រោះទឹកកម្ចាត់បាក់តេរីនិងប្លង់តុងនិងផ្ដល់ជាជម្រកសម្រាប់សារពាង្គកាយផ្សេងៗទៀតចំណុចទី3លក្ខណៈមានតែមួយនិងគួរឲ្យចាប់អារម្មណ៍បាតុភូតដំណោះឡើងវិញអេប៉ុងអាចដុះឡើងវិញនៅពេលដែលផ្នែកណាមួយនៃរាងកាយរបស់វាបានបាត់បង់ហើយអាចដុះលូតលាស់ទៅជាសារពាង្គកាយថ្មីពីកំណត់ដែលបានដាច់ចេញនោះជាសត្វមៀងសាសីអេប៉ុងរស់នៅតំបន់សមុទ្រជ្រៅខ្លះជាពួកមៀងសាសីដែលចាប់យកនៅក្រុមគ្រូសាសេតូចៗជាមួយនឹងស្ពីគឺដែលមានទម្រង់រាងដូចម្ជុលសារៈប្រយោជន៍នៃការប្រើប្រាស់អេប៉ុងធម្មជាតិត្រូវបានគេប្រើប្រាស់ដោយជនជាតិក្រិចនិងរ៉ូបបុរាណសម្រាប់ការធ្វើជាកម្រាលព្រំហើយមនុស្សសម័យទំនើបប្រើប្រាស់អេប៉ុងសម្រាប់ការលាងសម្អាតនិងសម្ភារៈដុសសម្អាតខ្លួនវីដេអូរបស់នាងខ្ញុំឈានដល់ទីបញ្ចប់សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានស្ដាប់តាំងពីដើមរហូតដល់ចប់ប្រសិនបើបងប្អូនចង់ដឹងអំពីលក្ខណៈរបស់ប្រភេទភាពរស់ផ្សេងទៀតសូមផ្ដល់មតិក្នុងវីដេអូនេះនាងខ្ញុំនឹងរៀបចំជូនក្នុងវីដេអូក្រោយជាថ្មីម្ដងទៀតសូមអរគុណនិងជួបគ្នាជាថ្មីក្នុងវីដេអូបន្តទៀត